ជាងជួសជុលរថយន្តម្នាក់ត្រូវរថយន្តស៊េរីទំនើបម៉ាក MG បាក់បោក្នុងលើបឿនយ៉ាងលឿនទៅបុកពីក្រៅពេញទំហឹងបណ្តាលឲ្យដួលបោកបាល់ស្លាប់ក្នុងធ្លុកឈាម ជាងជួសជុលរົດយន្តម្នាក់ត្រូវអ្នកប ਾਕ បោររົດយន្តសេរីទំនើបម៉ាក MG ប ਾਕ បោរក្នុងលើបឿលឿនទៅបុកពេញទំហឹងបណ្តាលឲបោកបោរស្លាប់នៅក្នុងធ្លុកឈាមបង្កការភ្ញាក់ផ្អើលការពីវេលាមោង10:40នាទីយប់ថ្ងៃទី28ខែមករាឆ្នាំ2021នៅចំណុចមុកខារ៉ាអូខេ Goldentown តាមមန္ទាយផ្លូវប្រៃសត៍ក្នុងភូមិប្រកាសង្កាត់ប្រៃសត៍ខណ្ឌដង្កោរាជធានីភ្នំពេញសមាជិកបញ្ជាថាជនរងគ្រោះមានឈ្មោះថៃភេទប្រុសអាយុជាង20ឆ្នាំមុខរបរជាជាងជួសជុលរົດយន្តស្នាក់នៅបន្ទប់ជួលក្បែរកន្លែងកាត់មានស្រុកកំណើតនៅខេត្ត ខំមុំយោងតាមប្រភពព័ត៌មានពីអ្នកនៅកន្លែងកើតហេតុបានឲ្យដឹងថាដំបូងឡើយគេឃើញបុរសម្នាក់បោរករដៀនសេរីទំនើបម៉ាក MG 1គ្រឿងពពណ៌ស្លាកលេខភ្នំពេញ PBI 1749ធ្វើដំណើរតាមមន្តដោយផ្លូវប្រេសតទៅដល់ពីកាត់ទៅលេខក្នុងលើនយ៉ាងលឿនពេលទៅដល់ចំណតកើតហេតុក៏បានជិលចង្កូតទៅបុកម៉ូតូមួយគ្រឿងម៉ាកស្មាស់ V ពពណ៌ខ្មៅស្លាកលេខភ្នំពេញ 1BP 2773ជិះដោយបុរសម្នាក់ធ្វើដំណើរបញ្ច្រាស់ទៅគ្នាពីលេខទៅកាត់ពេញទំហឹងបណ្តាលឲ្យជន់រងគ្រោះភីកីខាំងម៉ូតូប៉ាងជិះ 30m ហើយបែកក្បាលស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកាត់ហេតយ៉ាងអណោយអធមចំណែកម៉ូតូជិះរងគ្រោះខ្ទេចមើលសឹងឡើងស្គល់ក្រៃបង្កហេតតែកង់រົດយន្តបង្កត្រូវបានសមាគតិខត់ខ្លួនរួចបញ្ជូនទៅប៉ុសនៅកបាររដ្ឋបាលប្រិសរដើម្បីធ្វើការស៊ើនោមនិងប្រកល់ឲ្យសមាគតិជំនាញចរាចរណ៍តាមក្រោយក្រៅពេលកាត់ហេតសមាគតិមូលដ្ឋានបានតំណែងតំណងទៅសមាគតិជំនាញចរាចរណ៍ឲ្យចុះទៅធ្វើការវោហវែងយកម៉ូតូនិងរົດយន្តបង្កទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លើកូនៃស្នង តាមដោះស្រាយគ្នាទៅតាមនីតិវិធីច្បាប់ដោយលែកសកម្មជនរងគ្រោះត្រូវបានសមាគមធ្វើកំណត់ហេតុនិងទំនាក់តំណងទៅសច្ញាដើម្បីឲ្យមកទទួលសពយកទៅធ្វើបွန်តាមប្រពៃណីពីនាងខ្ញុំស្រីនិត The Tham News